សួស្តីទាំងអស់គ្នាខ្ញុំបាទឈ្មោះធីរាគឺជាប្រធានចែកទេសឲ្យក្រុមហ៊ុនសាំងកូបាំងសម្រាប់រាល់ផលិតផលទាំងអស់ដែលមានវត្តមាននៅក្នុងទីផ្សារកម្ពុជាក្នុងថ្ងៃនេះខ្ញុំមានផលិតផលល្អចំនួន2ដែលតកតងទៅនឹងជំនួយមានសាលានោះគឺស្លឹកមានសាលាជីបរ៉ុកប្រូឃ្លីននិងស្លឹកមានសាលាជីបរ៉ុកជីបថូនប្រភេទស្លឹកមានសាលាទាំងពីរនេះគឺជាប្រភេទស្លឹកមានសាលាពីដានកាឡាឬក៏ពីដានកាឡាក្រូប្រភេទស្លឹកមានសាលានេះគឺម
្រាប់មកពីរោងចក្រព្រមទាំងលាបថ្នាំយ៉ាងស្រស់ស្អាតវាមាន texture ជាច្រើនវាមានតាំងពីរូបផ្កាបែបនេះនិងរូបផ្កាបែបនេះក្រៅពីពីររូបនឹងនៅមានរូបជាច្រើនទៀតមិនត្រឹមតែរូបទេវានៅមានពណ៌លាបផងដែរក្រៅពីភាពស្រស់ស្អាតរបស់ផលិតផលប្រភេទនេះគឺវាមានចំណុចមួយល្អធំមួយទៀតគឺថាវាអាចយកមកប្រើដោយមិនបាច់យកស្លឹកធំយកមកកាត់ហើយបន្ទាប់មកលាបថ្នាំដោយអ្នកទាំងអស់គ្នាមិនបាច់ចំណាយលើថ្លៃពលកម្មលើចំណាយលើពេលវេលាបងប្អូនគ្នាអាចគ្រាន់តែស្រាយចេញពីថង់មកបន្ទាប់មកលើកបំពាក់ទៅលើឆ្អឹងមនាងសាលារបស់យើងគឺអាចរួចជាការស្រេចតោះឥឡូវទាំងអស់គ្នាអាចទាញចំណាប់អារម្មណ៍ចេញពីជីបរ៉ុកប្រូក្លីននេះឥឡូវយើងមកមើលជីបរ៉ុកជីបថូនម្ដងជីបរ៉ុកជីបថូនគឺមាន design ជាច្រើនមាន design លក្ខណៈរុនមូលមាន design លក្ខណៈរុនការ៉េតូចនិងការ៉េធំប្រភេទពពួកនេះក៏ជាពីដានកាឡាមកប្រភេទដែរក៏ប៉ុន្តែប្រភេទពីដានកាឡាប្រភេទនេះគឺមានគុណសម្បត្តិទាំងរូបសម្បត្តិស្អាតព្រមទាំងអាចស្រូបសម្លេងផងដែរមុខងារស្រូបសម្លេងគឺប្រើដើម្បីអីមុខងារស្រូបសម្លេងគឺជាមុខងារពិសេសមួយដែលជួយឲ្យបន្ទប់របស់បងប្អូនមានសភាពមូលល្អពេលនិយាយគ្នាទៅស្ដាប់គ្នាបានល្អហើយមិនមានសម្លេងខ្ទរឥឡូវទាំងអស់គ្នាសាកសម័យមើលថាបើនៅក្នុងបន្ទប់ធំមួយជាបន្ទប់ថ្នាក់រៀនហើយទាំងអស់គ្នានៅក្នុងនឹងហើយបន្ទាប់មកគ្រូបានដើរចូលមកក្នុងបន្ទប់ហើយកាន់មីក្រូអញ្ចឹងនៅពេលដែលគាត់និយាយមកគឺមានលក្ខណៈខ្ទរស្ដាប់អត់បានទេការខ្ទរបែបហ្នឹងគឺធ្វើឲ្យ productivity ឬក៏លក្ខភាពការងារនឹងគឺមានការធ្លាក់ចុះទាំងការងារក៏ដោយទាំងការរៀនសូត្រក៏ដោយគឺមានសភាពធ្លាក់ចុះដូច្នេះហើយគឺគេព្យាយាមបញ្ជៀសនៅសម្លេងខ្ទរនៅក្នុងបន្ទប់អញ្ចឹងសម្រាប់ព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាអាចទំនាក់ទំនងមករូបខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទនិងអ៊ីមែលនៅខាងក្រោមវីដេអូហើយអ្នកទាំងអស់គ្នាក៏អាចចូលទៅក្នុងគេហទំព័រ Facebook Page របស់ Saint-Gobain Cambodia ដែលគ្រាន់តែវាយពាក្យថា Saint-Gobain Cambodia រួចជាការស្រេចអ្នកទាំងអស់គ្នាអាចរកឃើញព័ត៌មានជាច្រើនដែលបានផុសនៅក្នុង Page នោះដែរជាចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណ។